Good morning everyone បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយយកមកចែករំលែកអ្នកទាំងអស់គ្នាបាទមេរៀនរបស់យើងថ្ងៃនេះគឺមេរៀនសន្ទនាភាសាអង់គ្លេសដែលយើងនឹងសួរអំពីព័ត៌មានផ្ទាល់ខ្លួនបាទ ask for personal information បាទអញ្ចឹងយើងចូលទៅការសន្ទនាតែម្ដងអូខេអញ្ចឹងយើងមានការសួរហើយឆ្លើយណាទាំងអស់គ្នាការសួរសំណួរខ្ញុំសរសេរជាអក្សរពណ៌លឿងហើយឆ្លើយជាអក្សរពណ៌នេះពណ៌អីគេនៅខាងក្រោមនេះបាទអញ្ចឹងពណ៌ខុសគ្នាណាឲ្យតែឃើញពណ៌លឿងសំណួរឃើញពណ៌នេះគឺចម្លើយណាបាទអញ្ចឹងគេសួរថា What's your name តើអ្នកឈ្មោះអ្វីបាទ My name is Taiki បាទឈ្មោះហ្នឹងគឺរបៀបជប៉ុនណាបាទខ្ញុំឈ្មោះ Taiki បាទអញ្ចឹងបន្តមកទៀតគេសួរ how do you spell it បាទ how do you spell it ប្រែថាតើអ្នកប្រកបវាយ៉ាងដូចម្ដេចនឹងគេចង់ឲ្យប្រកបឈ្មោះណាបាទ how do you spell it Yes it's T-A-I-K-I Yes it's T-A-I-K-I បាទវាគឺ T-A-I-K-I បាទអញ្ចឹងវាប្រកបដូចនេះបាទអញ្ចឹងគេសួរបន្តទៀត Where are you from Where are you from បាទតើអ្នកមកពីណាបាទតើអ្នកមកពីណា I'm from Phnom Penh បាទអញ្ចឹងខ្ញុំមកពីភ្នំពេញបាទខ្ញុំមកពីភ្នំពេញនៅក្នុងភាសាអង់គ្លេសទីក្រុងភ្នំពេញយើងអានរៀង Phnom Penh បាទមិនមែនភ្នំពេញច្បាស់លាស់ទេដោយសារអីP នឹងផាPhnom Penh សូម្បីយើងស្ដាប់បទទេក៏គាត់អានចឹងដែរបាទ I'm from Phnom Penh ខ្ញុំមកពីទីក្រុងភ្នំពេញបាទសំណួរបន្ទាប់គេសួរ Where is Phnom Penh បាទអញ្ចឹងគេអត់ដឹងថាភ្នំពេញនៅប្រទេសណាទេគេសួរបន្តទៀតថា Where is Phnom Penh បាទតើទីក្រុងភ្នំពេញនៅឯណាបាទនៅប្រទេសណាអញ្ចឹងក៏ឆ្លើយបន្ត Phnom Penh is in Cambodia Phnom Penh is in Cambodia បាទអញ្ចឹងទីក្រុងភ្នំពេញស្ថិតក្នុងប្រទេសកម្ពុជាបាទហើយសំណួរបន្តទៀត How old are you តើអ្នកអាយុប៉ុន្មានបាទ I'm 29 years old បាទអញ្ចឹងប្រែថាខ្ញុំមានអាយុ29ឆ្នាំបាទ29ឆ្នាំសំណួរបន្ទាប់ Are you married or single Are you married or single តើអ្នករៀបការហើយឬនៅលីវបាទតើអ្នករៀបការហើយឬនៅលីវបាទ married រៀបការហើយ single នៅលីវបាទ I'm not married I'm single I'm not married I'm single បាទខ្ញុំប្រែថាខ្ញុំមិនទាន់រៀបការទេខ្ញុំគឺនៅលីវបាទ I'm single ខ្ញុំនៅលីវបាទចឹងដោយសារតែសំណួរទាំងអស់នេះជាសំណួរដែលសួរពីព័ត៌មានផ្ទាល់ខ្លួនអញ្ចឹងហ្នឹងហើយវាផ្ទាល់ខ្លួនតិចហើយដោយសារក៏ប៉ុន្តែសំណួរទាំងអស់នេះគេសួរពេលដែលយើងបំពេញ form បំពេញព័ត៌មាននៅក្នុងกระดาษអីមួយអញ្ចឹងណាបាទអញ្ចឹងតើតងការងារឬក៏ក្រុមគ្រួសារឬក៏យើងបំពេញព័ត៌មានយកវីសាអីអញ្ចឹងអាហ្នឹងវាគេសួរពីព័ត៌មានផ្ទាល់ខ្លួនអញ្ចឹងឯងបាទអូខេសំណួរបន្ទាប់ What's your phone number
What's your phone number បាទតើទូរស័ព្ទរបស់អ្នកលេខប៉ុន្មានបាទ phone number លេខទូរស័ព្ទបាទ So what's your phone number តើទូរស័ព្ទរបស់អ្នកលេខប៉ុន្មានអញ្ចឹងចំពោះលេខទូរស័ព្ទយើងអានលេខមកខ្ទង់បាទ It's 0536 9784 325 បាទអញ្ចឹងបើសិនអ្នកទាំងអស់គ្នាអត់ឃើញនៅក្នុងវីដេអូទាំងអស់គ្នាគ្រាន់តែស្ដាប់ខ្ញុំហើយសរសេរតន់អត់បាទ It's 0536 9784 325 បាទអញ្ចឹងវាគឺនេះលេខនឹងឯងបាទអញ្ចឹងលេខទូរស័ព្ទនេះមិនមែនជាលេខខ្មែរទេជាលេខបរទេសអញ្ចឹងភាគច្រើនលេខបរទេសប្រទេសខ្លះមានលេខតិចប្រទេសខ្លះមានលេខច្រើនអញ្ចឹងបាទអញ្ចឹងខ្ញុំដាក់លេខហ្នឹងគឺជាលេខខ្ញុំដាក់នេះឯងដើម្បីអ្នកនរគ្នារៀនអានលេខឲ្យវាស្ទាត់មាត់បន្តិចបាទអញ្ចឹងសំណួរបន្ទាប់ដែលគេសួរ What's your email address What's your email address email address អាស័យដ្ឋាន email បាទអញ្ចឹងសម័យនេះហើយបើសិនជាយើងមាន email ប្រើល្អបាទដូចជាការប្រើ YouTube អីក៏យើងត្រូវការ email ប្រើ Facebook ក៏ត្រូវការ email បាទល្អដែរបើយើងមាន email មួយអញ្ចឹងសម្រាប់អ្នកក្មេងៗក្រោយហើយនឹងអ្នកធ្វើការអញ្ចឹងខ្ញុំមិនបាច់និយាយទេព្រោះពួកគាត់អាចមាន email 2អីឡើងទៅបាទតើអាស័យដ្ឋាន email របស់អ្នកឈ្មោះអ្វីបាទ What's your email address តើអាស័យដ្ឋាន email របស់អ្នកឈ្មោះអ្វីit's taiki563@gmail.com បាទអញ្ចឹងនេះខ្ញុំឲ្យជាឧទាហរណ៍ទេមិនមែនជា Gmail របស់អ្នកណាប្រកាសបជាទេអាហ្នឹងជាឧទាហរណ៍ខ្ញុំចាត់ដាក់មកដើម្បីអ្នកនរគ្នាប៉ុន្តែទម្រង់របស់ email វាអញ្ចឹងបាទអ្នកខ្លះប្រើ Yahoo ខ្លះប្រើHotmail អីចឹងទៅខ្លះប្រើ Gmail តែនេះខ្ញុំឧទាហរណ៍អ្នកនរគ្នាបានយល់ជាទូទៅសិន It's taiki 563 អ្នកអក្សរ A ជុំវិញអានេះគេហៅ បាទ @gmail.com បាទតែអត់ដឹងថាអានថាម៉េចអញ្ចឹងវាគឺ taiki 563@gmail.com បាទនេះជាអាស័យដ្ឋាន email របស់គាត់អញ្ចឹងព័ត៌មានផ្ទាល់ខ្លួនបើសិនយើងអានេះយើងសួររបៀបងាយ basic មូលដ្ឋានណាបើសិនគេសម្ភាសយក visa ឬក៏គេសម្ភាសឬក៏លក្ខណៈបំពេញតម្រង់បែបបទស៊ីជម្រៅវាអាចមានសំណួរច្រើនជាងនេះទៅទៀតបាទហ្នឹងហើយអញ្ចឹងខ្ញុំសូមបង្ហាញដល់អ្នកគ្នាតែប៉ុណ្ណេះសិនសម្រាប់សំណួរហ្នឹងហើយអរគុណសម្រាប់ការតាមដានដល់អ្នកគ្នាហើយបើសិនជាចូលចិត្តវីដេអូអាចចែករំលែកបានហើយសម្រាប់អ្នកថ្មីសូមជួយ subscribe នេះមួយផងដើម្បីទទួលបានមេរៀនច្រើនទៀតបាទអរគុណហើយជួបគ្នាវីដេអូបន្ទាប់បាយបាយ